Sugar តែបញ្ចេញ smartphone model ថ្មីមួយទៀតដែលមានអេក្រង់ធំល្មមកម្លាំងថ្មធំអាចប្រើប្រាស់បានយូរជាមួយនឹងតម្លៃក្រោម $200 ដើម្បីជ្រាបឲ្យកាន់តែច្បាស់អំពីលក្ខណៈសម្បត្តិរបស់ smartphone នេះសូមតាមដានជាមួយកម្បូទាំងអស់គ្នា ផ្លាស់ប្តូរបទពិសោធន៍ជីវិតថ្មីជាមួយ Shophouse Demo ថ្មីពីគម្រោងថ្មីរបស់បូរីពេជ្រហួតលោកអ្នកនឹងទទួលបានផ្ទះ Shophouse កម្ពស់3ជាន់អមដោយបន្ទប់គេងចំនួន 4 បូរីពេជ្រហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ Smartphone Sugar Model Y7 Max វាមានដំឡំអរនៃត្បូងស្វារូស្គីជាច្រើនគ្រាប់នៅលើប៊ូតុងសម្លេងនិងប៊ូតុងផាវើត្រង់ចំហៀងខាងស្ដាំដែលមើលទៅស្រស់ស្អាតនិងគួរឲ្យទាក់ទាញក្នុងក្រោយរបស់វាក្រាលដោយសន្ទះអាលុយមីញ៉ូមគ្រៀបអមដោយសន្ទះផ្លាស្ទិកពីរឆ្នូនៅផ្នែកខាងលើនិងខាងក្រោមហើយជ្រុងទាំង4របស់វាស្រោមឡើងដោយអាលុយមីញ៉ូមដ៏រឹងមាំផងដែរសន្ទះក្រោយនេះអាចឲ្យយើងធ្វើការដោះចេញបានដោយនៅពីក្រោមសន្ទះនេះយើងអាចធ្វើការដាក់ស
khang lơ ឯនៅជ្រុងខាងក្រោមនេះមានរន្ធមេខស្រូបសម្លេង1និងរន្ធ USB 1ចំពោះរន្ធ speaker បំពងសម្លេងវិញគឺស្ថិតនៅក្នុងខាងក្រោយផ្នែកខាងក្រោមផ្នែកខាងមុខរបស់ smartphone នេះមើលទៅស្រដៀងនឹង OnePlus 3ណាស់វាមានអេក្រង់ 5.5 inch ប្រភេទ IPS អាចបង្ហាញរូបភាពក្នុងកម្រិត HD 720 pixel យើងឃើញមានប៊ូតុង Home មួយនៅខាងក្រោមអេក្រង់ដោយមានបង្កប់នៅត្រណត់ scan ម្រាមដៃសម្រាប់ធ្វើការដោះសោបានកាន់តែរហ័សឬក៏ចូលទៅកាន់មុខងារផ្សេងៗទៀតបានកាន់តែងាយស្រួល Y7 Max ដំណើរការដោយ Android Marshmallow 6.0 ចេញពីប្រអប់តែ interface របស់វាគឺมันមានអ្វីខុសប្លែកពី Sugar Siri មុនឡើយដោយ icon កម្មវិធីនិង game ទាំងអស់គ្នាគឺស្ថិតនៅលើ home screen ជាមួយគ្នាតែម្ដងតែយើងក៏អាចចូលទៅកាន់ App Drawer បានដោយចុចទៅលើកម្មវិធី My App Smartphone នេះក៏នៅតែរក្សាទុកនៅមុខងារដ៏មានអត្ថប្រយោជន៍មួយចំនួនផងដែរដូចជា Phone Assist ដើម្បីជួយគ្រប់គ្រងនិងតាមដានដំណើរការនៃ smartphone One Clean សម្រាប់សម្អាត cache និងកម្មវិធីមិនបានការចោលមុខងារ Two Account សម្រាប់ប្រើប្រាស់គណនីបណ្ដាញសង្គម2នៅលើ smartphone របស់យើង App Lock សម្រាប់លាក់កម្មវិធីមិនឲ្យអ្នកដទៃបើកចូលបាននិង File Lock សម្រាប់លាក់ឯកសារផ្ទាល់ខ្លួនរបស់យើងឲ្យមានសុវត្ថិភាពយើងអាចគូអេក្រង់ពីរដងដើម្បីដាក់អេក្រង់ទូរស័ព្ទម្យ៉ាងទៀតយើងក៏អាចគូជាសញ្ញាជាអក្សរដើម្បីចូលទៅកាន់កម្មវិធីដែលយើងបានកំណត់ដូចជាអក្សរ O ចូលទៅកាន់កាមេរ៉ានិងអក្សរ M ចូលទៅកាន់កម្មវិធីចាក់តន្ត្រីជាដើមចំពោះ smartphone ដែលមានតម្លៃក្រោម200ដុល្លារមួយនេះក៏បានភ្ជាប់មកជាមួយនឹងកម្លាំងម៉ាស៊ីនកម្រិតមធ្យមល្មមប្រើមួយផងដែរវាប្រើប្រាស់នៅបន្ទះឈីបប្រភេទ MediaTek លេខ MT6737 ល្បឿន 1.2 GHz Quad Core មាន GPU ប្រភេទ Mali T720 អមដោយ RAM ទំហំ 3 GB និងអមផ្ទុកទិន្នន័យ 16 GB បើតាមការធ្វើតេស្តប្រើប្រាស់មួយរយៈមកខ្ញុំឃើញថាកម្លាំងម៉ាស៊ីនរបស់វាអាចឲ្យខ្ញុំប្រើប្រាស់មុខងារសាមញ្ញទូទៅនិងលេងហ្គេមមួយចំនួនបានគ្រាន់តែវាមិនសូវរលូនខ្លាំងប៉ុណ្ណោះចំពោះ Game Vanguard ក៏អាចលេងនៅលើ smartphone នេះបានផងដែរដោយគ្មានបញ្ហាឡើយ smartphone នេះមិនសូវជាផ្ដោតខ្លាំងទៅលើកាមេរ៉ាប៉ុន្មានទេដូចនេះគុណភាពរូបភាពដែលថតចេញមកគឺស្ថិតនៅលំដាប់មធ្យមប៉ុណ្ណោះចំពោះការថតនៅផ្នែកខាងក្រៅវិញវាអាចផ្ដិតយករូបភាពបានគ្រាន់បានដែរដោយរូបភាពមួយពោងវាស៊ីចន្លោះពី2ទៅ4មេហ្គាបៃតហើយយើងក៏អាចប្រើប្រាស់ទៅលើការថតវីដេអូបានផងដែរជាមួយនឹងកម្រិត HD 720 pixel ក្រឡេកមកមើលកាមេរ៉ាខាងមុខរបស់វាវិញមានទំហំ5 megapixel ដែលវាភ្ជាប់មកជាមួយនឹងមុខងារ Beauty ជួយឲ្យផ្ទៃមុខរបស់យើងម៉ត់និងស្រស់ស្អាតជាងមុនចំណុចពិសេសរបស់ Sugar Y7 Mix នេះគឺវាមានថាមពលថ្មធំរហូតដល់ទៅ 4000 mAh ឯណោះសម្រាប់អ្នកដែលចូលចិត្តប្រើប្រាស់ smartphone ច្រើន Y7 Mix នេះនឹងអាចកំដរអ្នកយូរបានពេញមួយថ្ងៃប៉ុន្តែរយៈពេលនៃការសាកថ្មទូរស័ព្ទគឺវាស៊ីពេលរៀងយូរបន្តិចហើយ Sugar Y7 Mix នេះជា smartphone ធំមធ្យមដែលបង្កើតឡើងសម្រាប់អ្នកដែលមានថវិកាក្រោម200ដុល្លារហើយចង់បាន smartphone ដែលមានអេក្រង់ធំកម្លាំងម៉ាស៊ីនអាចលេងហ្គេមទូទៅមួយចំនួនបាននិងមានថាមពលថ្មធំអាចប្រើប្រាស់បានយូរវាមានដាក់លក់នៅតាមបណ្ដាហាងលក់ទូរស័ព្ទមួយចំនួនហើយជាមួយនឹងតម្លៃ 756,000 រៀលឬស្មើនឹង189ដុល្លារអរគុណអ្នកទាំងអស់គ្នាសម្រាប់ការចំណាយពេលតាមដានទស្សនាវីដេអូមួយនេះជួបជាមួយខ្ញុំនៅវីដេអូក្រោយទៀត